ម្រាបសួរពុកម៉ែបងប្អូនដែលពេញនិយមធ្វើមុខម្ហូបលោកខ្លួនឯងនៅតាមគេហដ្ឋានហើយមានឆ្នាំតែ2សូមណែនាំនូវមុខម្ហូបថ្មីដែលមានឈ្មោះថាឆាក្រាបន្ទង់សូមរីករាយទស្សនានៅការធ្វើទាំងអស់គ្នាពីប្រេងឆាយើងបានក្តៅល្អហើយយើងចាក់ខ្ទឹមដែលយើងបានចិញ្ច្រាំទឹកចូលបន្ទាប់ពីខ្ទឹមរបស់យើងបានក្រហមល្អហើយយើងចាក់ស្លឹកគ្រៃរំដេងល្មៀតស្លឹកក្រូចហើយនិងម្ទេសចូលអញ្ចឹងជាគ្រឿងដែលយើងត្រៀមនឹងធ្វើសម្រាប់ឆាកណ្ដាលអន្ទង់ខ្លួនឯងបន្ទាប់មកយើងច្របល់វាឲ្យចូលគ្នាហើយឲ្យវារីងស្ងួតបន្តិចតោះពីគ្រឿងយើងបានស្ងួតហើយចូលគ្នាល្អហើយយើងចាក់សាច់អន្ទង់ដែលយើងបានធ្វើរួចចូលបន្ទាប់មកយើងច្របល់សាច់និងគ្រឿងឲ្យចូលគ្នាបន្តិចមកបន្ទាប់ពីសាច់និងគ្រឿងយើងបានចូលគ្នាល្អហើយយើងចាក់ទឹកត្រីចូលយើងចាក់អំបិលចូលបន្ទាប់មកយើងចាក់ស្ករសចូលហើយបន្ទាប់មកយើងចាក់រ៉ូឌីចូលយើងច្របល់វាចូលគ្នាល្អមក
សាច់បានចូលគ្នាល្អហើយយើងចាក់ទឹកសុទ្ធចូលដើម្បីរំងាស់សាច់យើងឲ្យផុយបន្តិចបន្ទាប់មកយើងគ្របវាមួយផ្លែតដើម្បីឲ្យរសជាតិចូលក្នុងសាច់ហើយសាច់កាន់តែផុយល្អផងដែរបន្ទាប់ពីសាច់យើងបានផុយល្អហើយយើងបើកគម្របមកដើម្បីកូរវាបន្តិចឲ្យវាកាន់តែស្ងួតល្អផងដែរពីសាច់ជាមួយស្ងួតល្អហើយយើងចាក់សណ្ដែកដីចូលបន្ទាប់មកយើងចាក់ម្រះព្រៅចូលឲ្យវាមានក្លិនកាន់តែឈ្ងុយផងដែរសម្រាប់មុខម្ហូបឆាក្តៅអន្ទង់ក៏ដល់ទីបញ្ចប់សូមអរគុណសម្រាប់ការទស្សនាកុំភ្លេចជួយ Like ជួយ Subscribe និងមួយផងបាទសូមអរគុណ